ប្រទេសកម្ពុជាមាន16រាជធានីខេត្តសម្រាប់ក្រៅប្រទេសមានប្រមាណហើយបាទ នៅក្នុងប្រទេសនេះគឺពេលខ្ញុំត្រឡប់ទៅវិញនៅពាក់កណ្ដាលខែឧសភានេះនឹងមានសម្ពោធទីស្នាក់ការនៅក្រុងព្រះសីហនុនិងខេត្តកណ្ដាលក៏ដូចជាខេត្តក្រចេះយើងយកពី3កៅអីបាទថា8យើងយកពី ខ្ញុំបានន័យ អាស ថា នៈ 19 បាទអាសនៈពី3កៅអីឡើងទៅព្រោះមួយកៅអីមួយកៅអីយើងនឹងរៀបចំបន្តហើយនៅសហរដ្ឋអាមេរិកនេះយើងមានក្រុមការងារសម្រាប់ធ្វើកិច្ចការងាររវាងសហរដ្ឋអាមេរិកនេះមុនគេដោយសារខ្ញុំវានៅអាមេរិកបន្ទាប់មកយើងមានផែនការនៅអូស្ត្រាលីក៏យើងមានតំណាងដែរប៉ុន្តែយើងអត់ទាន់ចុះទៅរៀបបន្តទៀតហើយនៅជប៉ុននិងកូរ៉េដែលជាពលករ បាទ ប្រទេសថៃប្រទេសថៃជាគោលដៅទី1នៃក្រៅប្រទេសព្រោះប្រទេសថៃមានពលករទាំងស្របច្បាប់ទាំងខុសច្បាប់ដល់ទៅជិត3លាននាក់អញ្ចឹងយើងត្រូវការសម្លេងពួកគាត់យើងត្រូវការចងក្រងជាកម្លាំងសម្រាប់បោះឆ្នោតជាកម្លាំងសម្រាប់ឃោសនិកទៅឪពុកម្ដាយក្រុមគ្រួសារគាត់រត់